អ្នកជំនាញច្បាប់ថាច្បាប់ខ្មែរមិនតម្រូវឲ្យជនជាប់ចោតលាសញ្ជាតិបរទេសមុនឡើងតុលាការនោះទេអ្នកវិភាគបារម្ភថាជំនួយយោធាចិនអាចបង្កគ្រោះថ្នាក់ដល់កម្ពុជាឧបកម្មរបស់បុគ្គលិកនាការវើលនៅមិនទាន់មានដំណោះស្រាយក្រុមប្រឹក្សាស្នើសុំអន្តរការដោះលែងសកម្មជនបពប្រឆាំងក្នុងឱកាសឆ្លងឆ្នាំថ្មី2022រួមនឹងបដិមានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនបដិមានទាំងនោះពឺស្ដាចាលូននាងជាទីមេត្រីមន្ត្រីបពប្រឆាំងនិងអ្នកជំនាញច្បាប់លើកឡើងថាកម្ពុជាគ្មានច្បាប់ណាមួយកំណត់ឲ្យជនជាប់ចោទត្រូវលីលែងសញ្ជាតិបរទេសសិនទើបអាចមានសិទ្ធិចូលក្នុងប្រទេសដើម្បីតតាំងក្តីក្នុងតុលាការបាននោះទេការលើកឡើងនេះក៏នៅបន្ទាប់ពីតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញអះអាងថាថ្នាក់ដឹកនាំបពប្រឆាំងដែលកំពុងស្នាក់នៅបរទេសអាចចូលរួមសវនាការនៅក្នុងប្រទេសកម្ពុជាបានប្រសិនបើពួកគេលាសញ្ជាតិបរទេសរួមមានបារាំងនិងអាមេរិកមន្ត្រីជាន់ខ្ពស់គណៈបពប្រឆាំងនិងអ្នកជំនាញច្បាប់យល់ថាការលើកឡើងរបស់តំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញលោកសេងហៀងដែលតម្រូវឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិលៀនលែងសញ្ជាតិបរទេសទៅអាចចូលរួមសវនាការកាត់ក្តីរបស់ពួកគេបាននោះគឺជារឿងមិនសមហេតុសមផលនិងមិនផ្អែកលើទស្សនវិជ្ជាច្បាប់អនុប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកនិងជាជនជាប់ចោតមួយរូបគឺលោកអេងឆៃអៀងថ្លែងថាគឺជារឿងចម្លែកនិងគ្មានមូលដ្ឋានច្បាប់ទាល់តែសោះដែលតំណាងអយ្យការលោកសេងហៀងបង្គាប់ឲ្យពួកលោកលាសញ្ជាតិបរទេសដើម្បីចូលតតាំងក្តីខណៈដែលការចាប់ប្រកាន់កន្លងមកតុលាការមិនបានគិតរឿងពួកលោកមានសញ្ជាតិប៉ុន្មាននោះទេលោកបន្តថាអ្វីដែលលោកសេងហៀងលើកឡើងនេះគឺគ្រាន់តែជាលេសដោះសារជាមួយមេធាវីរបស់លោកប៉ុណ្ណោះប៉ុន្តែជាការពិតជាក់ស្ដែងគឺរដ្ឋាភិបាលបានព្យាយាមប្រើគ្រប់មធ្យោបាយដើម្បីរារាំងពួកលោកមិនឲ្យចូលតតាំងក្តីក្នុងតុលាការនោះបានលោកសេងហៀងនឹងយោងទៅលើច្បាប់អីឬក៏ច្បាប់នៅលើប្រមូលមាត់គាត់ឬក៏យោងទៅការទៅលើបទបញ្ជាព្រោះការចាត់ប្រកាន់មកលើពួកយើងខ្ញុំអត់មានតាដោយសារមានសេចក្តីប្រមាណទេទី2ករណីឆាណាមទាំងអស់នឹងមិនមែនមានសេចក្តីទាំងអស់គ្នាណាដូចយើងខ្ញុំអីនឹងសេចក្តីខ្មែរទៅមួយតាប៉ាសពតខ្ញុំនេះគាត់សងដែរខ្ញុំគេមិនឲ្យធ្វើដំណើរបានគេលុបចោលអស់លីងហ្នឹងអញ្ចឹងលោកសេងហៀងនិយាយក៏ជាការដោះសារនៅពេលដែលមេធាវីរបស់យើងខ្ញុំបានលើកឡើងបញ្ហានឹងទេជាមួយគ្នានេះមេធាវីនៃការិយាល័យច្បាប់រៃនិងប៊ីសនីសលោកសេចសុផុនមានប្រសាសន៍ថាបញ្ហាជនជាប់ចោតមានសញ្ជាតិមួយឬពីរគឺមិនសំខាន់នោះទេប៉ុន្តែរឿងសំខាន់បំផុតនោះគឺតុលាការត្រូវធ្វើគ្រប់យ៉ាងតាមនីតិវិធីច្បាប់ដើម្បីសម្រួលឲ្យជនជាប់ចោតមានវត្តមាននៅក្នុងបន្ទប់សវនាការមេធាវីរូបនេះបញ្ជាក់ថានៅកម្ពុជាពុំមានច្បាប់ណាមួយដែលចែងថាជនជាប់ចោតត្រូវលាសញ្ជាតិបរទេសសិនទើបអាចចូលរួមសវនាការបាននោះឡើយក្នុងសវនាការសំខាន់ជាងគេរឿងការដេញដោលជួនជាប់ចោតជាមួយខាងតុលាការហ្នឹងអញ្ចឹងបើពាក់ព័ន្ធនឹងសញ្ជាតិពាក់ព័ន្ធហ្នឹងមានពាក់ព័ន្ធអីជាមួយបទល្មើសតើគឺអត់មានត្រូវរឿងគ្នាផងវាពីររឿងដែលឡែកហើយបើដាក់លក្ខខណ្ឌអញ្ចឹងតើតំណាងអយ្យការណាយោងលើច្បាប់អីដែលមកទាមទារអញ្ចឹងណាតាមវិធានច្បាប់ណាថាតើតម្រូវសញ្ជាតិមួយសិនដល់ឡើយឬអត់មានអញ្ចឹងទេការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់បពប្រឆាំងនៅអ្នកជំនាញច្បាប់បែបនេះគឺនៅបន្ទាប់ពីតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញលោកសេងហៀងថ្លែងនៅក្នុងបន្ទប់សវនាការកាលពីថ្ងៃទី16ខែធ្នូថារដ្ឋាភិបាលមិនបានបិទផ្លូវថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិទាំង7រូបរួមមានលោកសំរងស៊ីអ្នកត្រីមូសុខហួរលោកអេងឆៃអៀងនិងមន្ត្រីមួយចំនួនទៀតនោះទេលោកក៏បានអះអាងថាអ្នកទាំង7អ្នកនេះអាចមកចូលរួមសវនាការបានបើសិនជាពួកគាត់លាសញ្ជាតិបារាំងនិងអាមេរិកលោកសេងហៀងនិយាយបែបនេះគឺជាការឆ្លើយតបនឹងមេធាវីការភេក្តីឲ្យមន្ត្រីបកសង្គរជាតិគឺលោកសំសុគង្គដែលបានលើកឡើងថាកូនក្តីរបស់លោកទាំង7រូបនេះមានឆន្ទៈចង់មកចូលរួមសវនាការដោយផ្ទាល់ក៏ប៉ុន្តែត្រូវបានអាជ្ញាធររដ្ឋាភិបាលរារាំងការឆ្លើយឆ្លងគ្នានេះធ្វើឡើងក្នុងពេលដែលសាលាដំបងរាជធានីភ្នំពេញបានបន្តបើកសវនាការសំណុំរឿងថ្នាក់ដឹកនាំនិងសកម្មជនបក្សសង្គ្រោះជាតិចំនួន42នាក់ក្រោមបទចោទប្រកាន់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម
ញុះញង់យោធិនមិនឲ្យស្ដាប់បង្ជានិងរួមកំណត់ក្បត់ប៉ុន្តែសវនាការនេះអវត្តមានថ្នាក់ដឹកនាំបពប្រឆាំងដែលកំពុងរស់នៅក្រៅប្រទេសចំនួន7រូបដែលសារតារដ្ឋាភិបាលបានលុបចោលសុពលភាពលិខិតឆ្លងដែនខ្មែររបស់ពួកគាត់ហើយក៏មិនព្រមផ្ដល់ទិដ្ឋាការឬវីសាលើលិខិតឆ្លងដែនបរទេសរបស់ពួកគាត់ថែមទៀតផងមន្ត្រីជាន់ខ្ពស់ផ្នែកអង្កេតនិងឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃសមាគមអាតហុកលោកជីសុកសានដែលបានចូលស្ដាប់សវនាការដែរនោះថ្លែងថាលោកសេងហៀងពិតជាបានលើកឡើងថាឋានៈដឹកនាំបពប្រឆាំងអាចចូលរួមសវនាការបានបើពួកគាត់លាសញ្ជាតិបរទេសលោកយល់ថាការលើកឡើងរបស់តំណាងឯកការបែបនេះមិនស្របតាមនីតិវិធីច្បាប់នោះទេហើយលោកក៏ចាត់ទុកថាសំណុំរឿងនេះគឺជារឿងនយោបាយសុទ្ធសាធខាងព្រះញ្ញាហ្នឹងគាត់មានប្រសាសន៍ថាមានអ្នកណាគេហៅគាត់មិនមកចំណុចហ្នឹងប្រជាពលរដ្ឋយើងដឹងទូទាំងប្រទេសហើយថាហេតុអីបានជាបពប្រឆាំងមិនមកដោយសារអ្នកដឹកនាំកម្ពុជាយើងហ្នឹងគឺគាត់មិនអោយមកហើយជាពិសេសក្រុមហ៊ុនមួយចំនួនក៏មិនហ៊ានដឹកដែរបើក្រុមហ៊ុនណាហ៊ានដឹកគាត់ចូលមកអាហ្នឹងធ្វើឲ្យប៉ះពាល់ដល់ក្រុមហ៊ុនគេដូច្នេះហើយបានជាពួកគាត់មិនហ៊ានមកប៉ុន្តែតើតុលាការហ្នឹងគាត់មានឆន្ទៈក្នុងការធ្វើលិខិតអញ្ជើញអ្នកសិនជាតុលាការឯករាជ្យអាចនឹងធ្វើលិខិតអញ្ជើញឲ្យពួកគាត់បានចូលរួមសាវនាការជាមុខច្បាប់សិទ្ធិសមាជិកជាមួយច្បាប់ជាជំវិញករណីនេះប្រធានក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនក៏បានឲ្យដឹងដែរថាការលើកមូលហេតុរបស់តំណាងអัยការដែលតម្រូវឲ្យជន់ជាប់ចោលត្រូវលាសញ្ជាតិបរទេសដើម្បីមានសិទ្ធិចូលតតាំងក្តីក្នុងតុលាការនេះគឺជារឿងមិនត្រឹមត្រូវឡើយលោកបញ្ជាក់ទៀតថានៅក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ដទៃទៀតមិនមានចែងដូច្នេះឡើយតាមពិតទៅតុលាការមានអំណាចបង្គាប់ឲ្យរដ្ឋាភិបាលនឹងសម្រួលចូលស្រុករបស់អ្នកទាំងអស់គ្នានឹងបានណាតែតុលាការស្រុកយើងអាចបានប្រើអំណាចទីអញ្ចឹងរដ្ឋាភិបាលអាចឃាត់ពួកនឹងបានមិនឲ្យចូលស្រុកអញ្ចឹងណាដល់អញ្ចឹងទៅវាជាបញ្ហាដែរដោយសារក្នុងប្រព័ន្ធតុលាការរបស់យើងវាអាចកាត់កំបាំងមុខបានអានេះជាចំណុចមួយណាចំណុចមួយទៀតវាអាចបើសិនជាយើងកាត់ដោយកំបាំងមុខហើយបាត់លំនៅសិទ្ធិជាបាត់ទៅអញ្ចឹងណាអាចទៅជាបំពេញសិទ្ធិជន់ជាប់ចោលទាំងអស់នឹងបានជាវិជ្ជាស៊ីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យអាយកាអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលនិងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡៃបានទេដោយសារទទួលសាភហើយចូលតែពុំមានអ្នកទទួលតុលាការក្រុងភ្នំពេញបានចាប់ផ្ដើមបើកសវនាការជាលក្ខណៈទ្រង់ទ្រាយធំឡើងវិញដោយមានថ្នាក់ដឹកនាំនិងសកម្មជនបពប្រឆាំងជាង42នាក់ចាប់តាំងពីថ្ងៃទី7ខែធ្នូដោយលើកមិនដែររដ្ឋាភិបាលលោកហ៊ុនសែននិងតុលាការមិនបានបើកផ្លូវឲ្យថ្នាក់ដឹកនាំនិងសកម្មជនបពប្រឆាំងដែលរស់នៅក្រៅប្រទេសអាចវិលចូលកម្ពុជាដើម្បីតតាំងក្តីនោះឡើយការសហគមន៍ជាតិនិងអន្តរជាតិរីគុណថាដំណើរការកាត់ក្តីលើមន្ត្រីបពប្រឆាំងទាំងនេះគឺមិនមែនជាការអនុវត្តច្បាប់ទេប៉ុន្តែជាការធ្វើទុកបុកម្នេញផ្នែកនយោបាយសហគមន៍ជាតិនិងអន្តរជាតិក៏បានស្នើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងជនជាប់ឃុំដោយមូលហេតុនយោបាយឲ្យមានត្រីភាពឡើងវិញដោយឥតលក្ខខណ្ឌជាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាក់ក្រុមគូសាសកម្មជនបពប្រឆាំងដែលកំពុងជាប់ឃុំប្រាថ្នាសុំយុត្តិធម៌និងជួបជុំគ្នាឡើងវិញក្នុងឱកាសឆ្លងឆ្នាំសកលឆ្នាំថ្មី2022ចាប់ពួកគាត់អះអាងថាការដែលតុលាការអូសបន្លាយពេលឃុំខ្លួនសកម្មជននយោបាយទាំងនោះដោយគ្មានកំហុសជាតិ2ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌និងជាការធ្វើបាបក្រុមគូសារបស់ពួកគាត់ចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រ
ចារសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចាសលោកអ្នកស្ដាប់ជំទាវមេត្រីគណៈបកភ្លើងទៀនបន្តលើកស្លាកគណៈបកតាមខេត្តនិងប្រមូលសមាជិកដើម្បីបង្កើតរចនាសម្ព័ន្ធតាមមូលដ្ឋានត្រៀមសម្រាប់ការបោះឆ្នោតខាងមុខតំណាងបកប្រជាជនកម្ពុជាថាគណៈបកមិនព្រួយបារម្ភពីសកម្មភាពត្រប់ច្បាប់របស់គណៈបកនេះនោះទេទោះបីយ៉ាងណាអ្នកខ្លំមើលជឿថាគណៈបកកាន់អំណាចនិងមិនបណ្ដោយឲ្យគណៈបកភ្លើងទៀនពង្រីកប្រព័ន្ធគ្រប់គ្រងបករហូតខ្លាចជាឧបសគ្គធំរបស់ខ្លួននៅថ្ងៃអនាគតនោះឡើយចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ព័ត៌មាននេះគណៈបកភ្លើងទៀនចាប់ផ្ដើមធ្វើសកម្មភាពផុសផុលឡើងវិញតាមរយៈការជួបជុំបញ្ចូលសមាជិកនិងការលើកស្លាកសញ្ញាគណៈបកនៅតាមខេត្តមួយចំនួនសាខាគណៈបកនៅខេត្តតាកែវនៅថ្ងៃទី18ធ្នូនេះបានជួបជុំរវាងថ្នាក់ដឹកនាំជាមួយសមាជិកប្រធានក្រុមការងារគណៈបកភ្លើងទៀនប្រចាំខេត្តតាកែវលោកម៉ៅសុផលប្រាប់វិទ្យុអេស៊ីសេរីថាក្រុមការងារលោកចាប់ផ្ដើមលើកស្លាកសញ្ញាគណៈបកនិងរៀបចំរចនាសម្ព័ន្ធនៅតាមស្រុកទាំង10និងតាមឃុំចំនួន100ទូទាំងខេត្តតាកែវបន្តទៀតលោកឲ្យដឹងថាសមាជិកបកនៅមូលដ្ឋានគឺរឹងមាំហើយភាគច្រើនគឺជាមនុស្សស្មោះស្ម័គ្រគាំទ្រលទ្ធិប្រជាធិបតេយ្យនិងតែងតែចូលរួមជាមួយគណៈបកភ្លើងទៀនតាំងពីជំនាន់គណៈបកជាតិខ្មែរមកម្ល៉េះតែយ៉ាងណាលោកម៉ៅសុផលមិនទាន់អាចបញ្ជាក់បានទេថាគណៈបកភ្លើងទៀននៅខេត្តតាកែវនឹងចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022ឬយ៉ាងណានោះទេដោយលោកថាការចូលរួមឬការបន្តធ្វើពហិការអាស្រ័យលើបរិយាកាសនយោបាយបោះឆ្នោតចាប់ពីពេលនេះតទៅពេលដែលយើងនៅស្លាកហេតុហើយយើងលើស្លាកស្រុកលើស្លាកស្រុកហើយយើងលើស្លាកឃុំអញ្ចឹងរចនាសម្ព័ន្ធអាការិយនេះរៀបចំស្លាកហេតុស្លាកស្រុកហើយនិងស្លាកឃុំឲ្យហើយនៅក្នុងខែ2សាខាគណៈបកភ្លើងទៀនខេត្តតាកែវស្ថិតនៅភូមិស្នោសង្កាត់រកាក្រៅក្រុងដូនកែវគឺស្ថិតនៅទីតាំងចាស់របស់គណៈបកសង្គ្រោះជាតិខេត្តតាកែវកម្មវិធីនេះមានសមាជិកនិងអ្នកគាំទ្រគណៈបក250អ្នកចូលរួមហើយប្រធានស្ដីទីគណៈបកលោកថច្សិថាបានប្រគល់ត្រានិងឯកសាររបស់គណៈបកជូនតំណាងបកនៅខេត្តតាកែវលោកថច្សិថាថ្លែងក្នុងកម្មវិធីបើកសាខាបកដោយបន្តលើកទឹកចិត្តឲ្យសមាជិកអ្នកគាំទ្រនិងពលរដ្ឋតាំងចិត្តឲ្យមុតមមជាមួយគណៈបកភ្លើងទៀនសម្ដៅឈ្មោះទៅរកការបោះឆ្នោតនៅពេលដ៏ខ្លីខាងមុខនេះលោកបញ្ជាក់ថាប្រសិនបើបរិយាកាសនយោបាយល្អប្រសើរហើយសកម្មភាពគណៈបកមិនរងការគំរាមកំហែងទេគណៈបកនឹងចូលរួមការប្រកួតប្រជែងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023លោកថៃសិថារំពឹងថាគណៈបកភ្លឹងធាននឹងជួយឲ្យកម្ពុជាអាចស្ដារលទ្ធិប្រជាធិបតេយ្យនិងលើកកម្ពស់សិទ្ធិមនុស្សឡើងវិញតំណាងគណៈបកកណ្ដាលអំណាចស្វាគមន៍ចំពោះការងើបធ្វើសកម្មភាពឡើងវិញរបស់គណៈបកភ្លឹងធាននៅពេលនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី18ធ្នូថាគណៈបករបស់លោកគ្មានបារម្ភចំពោះសកម្មភាពស្របច្បាប់ទាំងឡាយណារបស់គណៈបកភ្លឹងធានទីលោកសុកអេសានក៏បានច្រានចោលចំពោះការចោទប្រកាន់ដែលថាការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងដែលត្រៀមជុលជាមួយគណៈបកភ្លឹងទៀននៅខេត្តរតនគិរីលោកសុកវិលជាការគំរាមកំហែងដល់គណៈបកនយោបាយនិងបរិយាកាសបោះឆ្នោតនៅពេលខាងមុខបើគ្រាន់តែចូលជាសមាជិកបកដែលធ្វើបកកើតថ្មីឬបកចាស់ដែលទទួលស្គាល់ដោយសមាតិអត់មានបញ្ហាទេព្រោះជាសិទ្ធិនយោបាយរបស់ពលរដ្ឋចំណុចទី2បើមានរឿងពីមុនមកហើយដឹងខ្លួនថាអញមានរឿងអញរត់ទៅចូលភ្លើងទៀនអានឹងអត់រួចខ្លួនទេទោះបីជាយ៉ាងណាគណៈបកភ្លើងទៀននិងអ្នកឃ្លាំមើលនៅតែព្រួយបារម្ភដោយសារតែពួកគេអះអាងថាបទចោទញុះញង់និងរួមគំនិតក្បត់ប្រឆាំងលោកសុកវិលគឺជារឿងនយោបាយពាក់ព័ន្ធទៅនឹងការបង្កើនសមត្ថភាពនិងសកម្មភាពរបស់គណៈបកភ្លើងទៀននេះដែរអ្នកខ្លំមើលជឿថាគណៈបកកណ្ដាលអំណាចនឹងមិនព្រមបណ្ដោយឲ្យគណៈបកភ្លើងទៀនអាចពង្រីកខ្លួនឲ្យធំធាត់រហូតក្លាយជាការគំរាមកំហែងដល់ការកាន់អំណាចដោយករណីគណៈបកសង្គ្រោះជាតិបានឡើយអ្នកសិក្សាផ្នែកច្បាប់យុវជនខីពិសី
ជឿជាក់ថាតាមរយៈប្រជាប្រិយភាពរបស់ក្រុមមេដឹកនាំគណបកប្រឆាំងនៅខាងក្រៅប្រទេសគណបកភ្លើងទៀនអាចបង្កើនសមត្ថភាពអូសទាញសមាជិកតាមមូលដ្ឋាននិងអ្នកគ្រប់គ្រងបានយ៉ាងលឿនបំផុតលោកបន្តថាប្រសិនបើគណបកកណ្ដាលអំណាចចិត្តសឿងហ៊ានបណ្ដោយឲ្យគណបកភ្លើងទៀនធ្វើសកម្មភាពមែននោះគណបកនេះនឹងឈ្នះបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ច្រើនដោយគណបកសង្គ្រោះជាតិដែរគណបកកណ្ដាលអំណាចអាចនឹងមិនប្រែប្រដៅទេព្រោះមានមេរៀនមួយដែលធ្លាប់ឃើញហ្នឹងគឺប្រែប្រដៅឲ្យគណបកសង្គ្រោះជាតិយកសម្លេងឃុំមួយចំនួនធំបាទលើតែកដាលហើយគឺ400ឃុំជាងកាលពីឆ្នាំ2017អាហ្នឹងយើងមើលឃើញជាមេរៀនមួយដែលអាចទាញបានគណបកអំណាចគាត់មានការព្រួយបារម្ភណាចាប់តាំងពីធ្វើសមាជនៅចុងខែវិច្ឆិកាមកគណៈបកភ្លើងទៀនបានធ្វើសកម្មភាពយ៉ាងផុសផុលទាំងការជួបជុំសមាជិកអ្នកគាំទ្រផ្ទាល់និងតាមបណ្ដាញសង្គម Facebook គណៈបកនេះលើកស្លាកសញ្ញាបកចំនួន5ខេត្តហើយគឺខេត្តកំពង់ធំសៀមរាបកណ្ដាលព្រៃវែងនិងខេត្តតាកែវបច្ចុប្បន្នតំណាងបកនៅខេត្តទាំង5កំពុងធ្វើសកម្មភាពលើកស្លាកគីកោនិងប្រមូលអ្នកគាំទ្របកតាមស្រុកនិងឃុំដោយឡែកតាមគម្រោងក្នុងខេត្តធ្នូនេះគណៈបកភ្លឹងទៀននឹងបន្តជួបជុំសមាជិកលើកស្លាកគណៈបកនៅតាមខេត្តមួយចំនួនទៀតដូចជាខេត្តព្រះសីហនុកំពង់ចាមត្បូងឃ្មុំបាត់ដំបងប៉ៃលិនជាដើមខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកដានីលជាទីមេត្រីឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាអះអាងថាចិននៅតែបន្តកិច្ចសហប្រតិបត្តិការយោធាជាមួយកម្ពុជាបើទោះបីជាសហរដ្ឋអាមេរិកកំពុងដាក់ទណ្ឌកម្មផ្នែកយោធាលើកម្ពុជាក៏ដោយអ្នកវិភាគប្រាប់បរំថាបញ្ហាយោធាខ្មែរនិងចិននេះអាចនឹងបង្កគ្រោះថ្នាក់ដល់ប្រទេសកម្ពុជានិងរាលដាលដល់ប្រទេសក្នុងតំបន់អាស៊ានថែមទៀតចាលោកសេកបណ្ឌិតរីកាព័ត៌មាននេះដូចតទៅឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកវ៉ាងវិនធៀននៅតែចាត់ទុកកម្ពុជាថាជាមិត្តដៃថែបនិងជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលចិនបន្តកិច្ចសហប្រតិបត្តិការយោធាយ៉ាងរឹងមាំជាមួយកម្ពុជាឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលើកឡើងបែបនេះនៅក្នុងពិធីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់ទីលានបាញ់ក្របពឹតស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងដែលជាជំនួយរបស់ក្រសួងការពារជាតិចិនកាលពីថ្ងៃទី17ខែធ្នូការលើកឡើងបែបនេះរបស់លោកវ៉ាងវិនធានត្រូវបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គម Facebook នៃស្ថានទូតចិនប្រចាំកម្ពុជាលោកវ៉ាងវិនធានយល់ថាជំនួយផ្នែកយោធានេះគឺជាវេទិកាសំខាន់សម្រាប់កម្ពុជាក្នុងការពង្រឹងទំនាក់ទំនងបង្កើនមិត្តភាពនិងលើកកម្ពស់កិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅជាមួយកងទ័ពក្នុងប្រទេសអាស៊ានអាយកៈរដ្ឋទូតចិនប្រចាំនៅកម្ពុជារូបនេះក៏ឆ្លៀតឆ្លើយឆ្លងចំពោះទនកម្មរបស់សហរដ្ឋអាមេរិកដែលដាក់លើរដ្ឋាភិបាលកម្ពុជាថាជានយោបាយអំណាចគៀបសង្កត់មានគំនិតលំអៀងនិងគ្មានអនាគតលោកបន្តទៀតថានេះជាការលៀបពណ៌បង្ខូចកេរ្តិ៍ឈ្មោះនៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនលោកចោទប្រកាន់ថាទនកម្មនេះធ្វើយុត្តាធិការហួសដែនកំណត់ផ្ដេសផ្ដាសនិងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជានេះមិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលឬឯកអគ្គរដ្ឋទូតចិនបញ្ចេញប្រតិកម្មបែបនេះខណៈរដ្ឋាភិបាលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមលើរដ្ឋាភិបាលលោកហ៊ុនសែនហើយចុងក្រោយនេះគឺការរឹតត្បិតការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បញ្ជាឲ្យប្រមូលអាវុធនិងសម្ភារៈយោធារបស់អាមេរិកដែលមាននៅកម្ពុជាដុតកំទេចចោលជុំវិញដំណើរវិវត្តនៃបទបញ្ជារបស់លោកហ៊ុនសែនបែបនេះរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់បានថ្លែងនៅក្នុងពិធីបើកការដ្ឋានសាងសង់ទីលានបាញ់ក្របពឹតកាលពីថ្ងៃទី17ខែធ្នូថាក្រសួងគ្រងនឹងដុតកំទេចចោលតែអាវុធនិងសម្ភារៈយោធាអាមេរិកដែលប្រើប្រាស់លែងកើតប៉ុន្តែរបស់ដែលនៅអាចប្រើបានគឺត្រូវរក្សាទុកក្នុងឃ្លាំងនៅសារមន្ទីរលោកឲ្យដឹងទៀតថាអាវុធនិងសម្ភារៈទាំងនោះត្រូវបានប្រមូលជាបណ្ដាបណ្ដាហើយប៉ុន្តែលោកមិនទាន់ដឹងថាអាចនឹងត្រូវដុតកំទេចចោលពេលណានោះទេលោកទៀបបាញ់ឲ្យដឹងទៀតថាកម្ពុជាមិនដែលបានទិញអាវុធពីចិននោះទេហើយអាវុធដែលមានសពថ្ងៃគឺជាអាវុធសេសសល់ពីសង្គ្រាមហើយយើងនឹងធ្វើការត្រួតពិនិត្យមើលនៅពេលអនាគតចំនួនហ្នឹងគឺវាយ៉ាងម៉េចអ្វីដែលយើងគួររក្សាទុកឬអ្វីដែលយើងឃើញថាវាមានដងកម្រិតមួយត្រូវតែបំផ្លាញចោលឬក៏យ៉ាងណាពោះរឿងអាវុធនិងគ្រឿងបំពាក់នេះដល់អាយុកាលរបស់វាបើអាយុកាលរបស់វាវាចាស់ពេកវាខូចខាតធ្ងន់ធ្ងរពេកយើងទុកក៏វាអន្តរាយដែរតើតើនឹងរឿងនេះអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីយល់ថា
ពេលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើប្រទេសកម្ពុជាប៉ុន្តែចិនចេញមុខការពារបែបនេះនឹងរួចឲ្យកម្ពុជាក្លាយជាសម្ព័ន្ធមិត្តនឹងចិនកាន់តែស៊ីជម្រៅទោះយ៉ាងណាលោកយល់ថាបញ្ហានេះនឹងបង្កគ្រោះថ្នាក់ដល់កម្ពុជានិងឈានទៅដល់ការបែកបាក់នៅក្នុងតំបន់អាស៊ានថែមទៀតផងនៅពេលដែលអាមេរិកដាក់ទណ្ឌកម្មប្រទេសណាមួយចិនចេញមុខការពារចិនកាន់តែធ្វើកាន់តែស្និទ្ធស្នាលយល់ចិត្តកាន់តែខ្លាំងអញ្ចឹងវាអាចធ្វើឲ្យវាអាចធ្វើឲ្យមានភាពបែកបាក់ក្នុងតំបន់កាន់តែធ្ងន់ធ្ងរបាទកម្ពុជានិងចិនហ្នឹងកាន់តែគៀកគ្នាកាន់តែខ្លាំងនិងអាចក្លាយទៅជាសម្ព័ន្ធមិត្តជាមួយនឹងប្រទេសចិនកាន់តែស៊ីជម្រៅយើងឃើញថានៅក្នុងតំបន់អាស៊ាននេះក៏មិនតិចប្រទេសដែរដែលកំពុងតែមាននិន្នាការគៀកទៅប្រទេសចិនអញ្ចឹងហើយវាបញ្ហាដែលអាចកើតឡើងហ្នឹងវាមិនមែនកម្ពុជានឹងហៅថាមានទំនាក់ទំនងការទូតជាមួយនឹងបណ្ដាប្រទេសប្រជាធិបតេយ្យហ្នឹងកាន់តែគេហៅថាប៉ោលវើយឬក៏កាន់តែឆ្ងាយស្រដៀងគ្នានេះដែរអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមីនីរំលឹកថាប្រវត្តិសាស្ត្រកម្ពុជានៅពេលកម្ពុជាងាកទៅរកចិនខ្លាំងពេកបានធ្វើឲ្យកម្ពុជាភុងខ្លួននឹងសង្គ្រាមលោកបន្តទៀតថាស្ថានភាពពេលនេះកម្ពុជាប្រឈមនឹងជន់ដានប្រវត្តិសាស្ត្រចាស់នៅក្នុងស្ថានភាពបែបហ្នឹងបើសិនណាជារឿងនេះវាកើតមានឡើងនៅក្នុងប្រទេសនៅក្នុងតំបន់យើងនេះវិញជាផុសតាងដែលគេធ្វើការសិក្សាមកហ្នឹងនៅពេលដែលវិបត្តិពិភពលោកចូលដល់ស្ថានភាពធ្ងន់ធ្ងរឧទាហរណ៍ថាប្រឈមគ្នាផ្នែកកម្លាំងប្រដាប់អាវុធអីផ្សេងផ្សេងហ្នឹងគឺប្រទេសតូចៗហ្នឹងមិនមានឥទ្ធិពលអីក្នុងការទប់ទល់ជាមួយគេទេក្រៅពីរឿងត្រូវតែអនុវត្តទៅតាមអ្វីដែលមហាអំណាចគេចង់ធ្វើបាទនេះជាទិដ្ឋភាពដែលយើងមើលឃើញពីមុនហើយនឹងឥឡូវនេះបាទក៏ឡងទៅសហរដ្ឋអាមេរិកតែងរំលឹកទៅរដ្ឋាភិបាលលោកហ៊ុនសែនពីបញ្ហានៃព័ត៌មាននៃការដាក់មូលដ្ឋានទ័ពចិននៅក្នុងមូលដ្ឋានទ័ពជើងទឹករៀមនៅខេត្តប្រសេះនុតែទោះយ៉ាងណាភាគីកម្ពុជាតែងតែបដិសេធទោះជាបែបនេះក្តីរដ្ឋាភិបាលលោកហ៊ុនសែនរងការចោទប្រកាន់ថាបានលួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយប្រទេសចិនកុម្មុយនីសដើម្បីអនុញ្ញាតឲ្យកងទ័ពចិនបោះទីតាំងឈរជើងនៅលើទឹកដីខ្មែរសារព័ត៌មានល្បីឈ្មោះរបស់សហរដ្ឋអាមេរិក The Wall Street Journal បានរាយការណ៍កាលពីខែកក្កដាឆ្នាំ2019ថាកិច្ចព្រមព្រៀងសម្ងាត់នោះបានអនុញ្ញាតឲ្យកងទ័ពចិនគ្រប់គ្រងកំពង់ផែកងទ័ពជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនេះអាចបន្តបានរៀងរាល់10ឆ្នាំម្ដងខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកស្ដាប់ជាទីមេត្រីតកតងនឹងរដ្ឋាភិបាលចិននេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញមោទនភាពជាថ្មីថាជំនួយរបស់ចិនគឺបង្កើនភាពឯករាជ្យរបស់កម្ពុជាលោកសង្ឃឹមថាសហគមន៍អន្តរជាតិនឹងមិនបន្ថែមសម្ពាធលើកម្ពុជាដោយសារតែការទទួលយកជំនួយនិងទំនាក់ទំនងស្អិតរមួតរវាងកម្ពុជានិងចិននោះឡើយប៉ុន្តែមន្ត្រីបពប្រឆាំងអះអាងថាសហគមន៍អន្តរជាតិនឹងបន្ថែមសម្ពាធដល់រដ្ឋាភិបាលកម្ពុជាដោយសារជំនួយរបស់ចិនគឺជាការបង្កើនអំណាចផ្ដាច់ការឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញការពេញចិត្តជាខ្លាំងចំពោះជំនួយចិននិងសរសើរថាមហាអំណាចចិនតែងតែផ្ដល់ជំនួយដោយភាពគោរពចំពោះរដ្ឋាភិបាលកម្ពុជាលោកថ្លែងទៀតថាជំនួយនិងកិច្ចសហប្រតិបត្តិការគ្នាយូរឆ្នាំមកនេះបានឲ្យរដ្ឋាភិបាលកម្ពុជានិងចិនមានទំនាក់ទំនងគ្នាយ៉ាងស្អិតរមួតហើយលោករំពឹងថាសហគមន៍អន្តរជាតិនឹងមិនដាក់សម្ពាធដល់រដ្ឋាភិបាលរបស់លោកដោយគ្រាន់តែបង្កើនទំនាក់ទំនងស្និទ្ធជាមួយចិននេះទេជំនួយនេះវាក៏បានជួយទៅដល់ការពង្រឹងនៅឯករាជ្យអធិបតេយ្យភាពខាងនយោបាយរបស់កម្ពុជាផងដែរខ្ញុំសង្ឃឹមថាមិនមានសម្ពាធណាផ្សេងទៀតដែលតម្រង់ឈ្មោះមកដាក់តន្តកម្មលើកម្ពុជាដែលក្រន្តកម្ពុជាមានសេរីភាពនៅក្នុងការធ្វើទំនាក់ទំនងជាមួយសាធារណរដ្ឋប្រជាមានិតចិត្តលោកហ៊ុនសែនថ្លែងបែបនេះក្នុងពិធីសម្ពោធពហុកីឡាដ្ឋានជាតិមរតកតេជោដែលរដ្ឋាភិបាលអះអាងថាជាពហុកីឡាដ្ឋានខ្នាតធំមួយអាចផ្ទុកមនុស្សបាន160,000នាក់និងប្រើប្រាស់ថវិកាអស់ប្រមាណ160,000,000 ដុល្លារអាមេរិកពហុកីឡាដ្ឋាននេះមានសមត្ថភាពទទួលរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាទាំងថ្នាក់ជាតិកីឡាថ្នាក់តំបន់និងកីឡាអន្តរជាតិធំៗកម្រិតពិភពលោកជាពិសេសពហុកីឡាដ្ឋាននេះនឹងត្រូវប្រើប្រាស់ក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះជំវិញការលើកឡើងរបស់លោកហ៊ុនសែននេះមន្ត្រីគណៈបកប្រឆាំងថាសហគមន៍អន្តរជាតិមិនមែនដាក់សម្ពាធរដ្ឋាភិបាលកម្ពុជាដោយការទទួលជំនួយឬក៏ទំនាក់ទំនងស្អិតរមួតជាមួយចិននោះទេ
ពួកគេដាក់សម្ពាធដោយទាមទារអរថភិបាលរក្សាជាក្រិតនិងគោរពរដ្ឋធម្មនុញ្ញកម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជាតិលោកងឹមញែងលើកឡើងថាជំនួយរបស់ចិនមិនបានធ្វើឲ្យកម្ពុជាមានភាពឯករាជ្យដូចជាការលើកឡើងរបស់លោកហ៊ុនសែននោះឡើយទៅវិញលោកថាជំនួយរបស់ចិនកន្លងមកទាំងក្នុងសម័យខ្មែរក្រហមក្តីបានធ្វើឲ្យកម្ពុជានិងប្រជាពលរដ្ឋក្លាយជាជនរងគ្រោះយ៉ាងធ្ងន់ធ្ងរពីការដឹកនាំដែលងាកទៅរកលទ្ធិផ្ដាច់ការលោកជឿជាក់ថាការងារទៅស្និទ្ធនឹងចិនដោយមិនខ្វល់ពីការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងធ្វើឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធរដ្ឋាភិបាលលោកហ៊ុនសែនបន្ថែមទៀតចំពោះមុខនេះបើលោកហ៊ុនសែននៅតែជជែកពឹងចិនបានន័យថាទៅបង្កើនកិច្ចសហប្រតិការជាមួយចិនតទៅទៀតហ្នឹងគឺជោគវាសនាប្រជារាស្ត្រខ្មែរជោគវាសនាជាតិខ្មែរហ្នឹងគឺអត់មានវាសនាល្អដោយអ្វីដែលចិនធ្លាប់ការពារជួយរបបកម្ពុជាប្រជាធិបតេយ្យតែយើងហៅថាប៉ុនប៉ុនកាលពីថ្ងៃទី8ខែធ្នូសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលកម្ពុជាដោយរដ្ឋបិទការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាដោយសារបញ្ហាសិទ្ធិមនុស្សអំពើពុករលួយនិងការកើនឡើងឥទ្ធិពលយោធាចិននៅប្រទេសកម្ពុជានេះគឺជាទណ្ឌកម្មថ្មីចុងក្រោយបន្ថែមលើទណ្ឌកម្មដែលសហរដ្ឋអាមេរិកបានដាក់លើមន្ត្រីជាន់ខ្ពស់និងមនុស្សចំណិតរបស់លោកហ៊ុនសែនដែលពាក់ព័ន្ធនឹងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងអំពើពុករលួយក្នុងគម្រោងស្ថាបនាកំពង់ផែទ័ពជើងទឹករៀមហើយដែលមានការសង្ស័យអំពីវត្តមានកងទ័ពចិនតាក់ទងរឿងជំនួយរបស់ចិននេះអ្នកត្រូវជឿផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ម៉ូណាពន្យល់ថាជំនួយរបស់ចិនភាគច្រើនដែលផ្ដល់ទៅឲ្យប្រទេសតូចៗដូចជាកម្ពុជាជាដើមនោះมันបានភ្ជាប់លក្ខខណ្ឌច្រើនដូចជាជំនួយប្រទេសលោកសេរីមួយចំនួនដែលជាហេតុធ្វើឲ្យមានដឹកនាំទាំងឡាយពេញចិត្តនិងទទួលយកលោកទទួលស្គាល់ថាកម្ពុជាកំពុងត្រូវការជំនួយជាច្រើនដើម្បីយកមកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនប៉ុន្តែកម្ពុជាគួរតែបង្ហាញតម្លាភាពឲ្យច្បាស់លាស់ពីការប្រើប្រាស់ថវិកាជំនួយឥតសំណងទាំងនោះចំណែកតំណាក់តំណងអន្តរជាតិវិញអ្នកជំនាញរូបនេះយល់ថាកម្ពុជាមិនគួរបង្កើនភាពជិតស្និទ្ធស្អិតល្មួតតែជាមួយចិនហើយធ្វើប្រងើយកន្តើយជាមួយមហាអំណាចផ្សេងទៀតទេគួរតែព្យាយាមបើកចំហឲ្យមានការចូលវិនិយោគក៏ដូចជាចូលឧបត្ថម្ភសម្រាប់គម្រោងនានាជាពិសេសហេដ្ឋារចនាសម្ព័ន្ធនឹងពីក្រុមបណ្ដាប្រទេសទាំងសហរដ្ឋអាមេរិកលោកខាងលិចក្តីទាំងចិនក្តីដើម្បីធ្វើយ៉ាងម៉េចបង្ហាញថាកម្ពុជានឹងមិនមែនស្ថិតក្រោមអធិបតេយ្យលេខ7មួយដាច់មុខគេនេះជាបញ្ហាដែលកម្ពុជាគួរធ្វើរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចេញផ្សាយថាគិតត្រឹមឆ្នាំ2020កម្ពុជាជម្រាបអំណុលចិនច្រើនជាងគេគឺជិត4000លានដុល្លារឬក៏ស្មើ 47% នៃបំណុលសរុបដែលកម្ពុជាជំពាក់បរទេសលុយដែលរដ្ឋាភិបាលបានខ្ចីពីចិនភាគច្រើនផ្ដោតលើការអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រហេដ្ឋារចនាសម្ព័ន្ធនិងស្ពានប៉ុន្តែក្រុមអ្នកខ្លាំមើលព្រួយបារម្ភថារដ្ឋាភិបាលចាយលុយកម្ចីដោយខ្វះតម្លាភាពនិងខ្វះគណនេយ្យភាពដែលនាំឲ្យមានអំពើពុករលួយខណៈដែលចិនចង់ផ្ដល់កម្ចីនិងជំនួយឥតលក្ខខណ្ឌនានាក្នុងន័យពង្រីកអធិបតេយ្យរបស់ខ្លួននៅកម្ពុជានិងនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចូលនៅនាងកញ្ញាជាទីមេត្រីស្មីសហជីពលោករងឈុននិងក្រុមយុវជនបានជួបពិភាក្សាជាមួយអង្គទូតប្រទេសប្រជាធិបតេយ្យជាបន្តបន្ទាប់ដើម្បីស្នើសុំឲ្យតំណាងប្រទេសទាំងនោះជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលយល់ឃើញថាសកម្មភាពទាំងនេះនឹងមិនបានផលអ្វីនោះឡើយចាលោកយុនសមៀនមានសេចក្តីរាយការណ៍មួយទៀតជំវិញព័ត៌មាននេះដូចតទៅប្រធានសហភាពសហជីពកម្ពុជា CCU លោករងជុនបានជួបជាមួយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy និងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបអ្នកស្រី Carmen Morino និងតំណាងស្ថានទូតអូស្ត្រាលីចាប់តាំងពីថ្ងៃទី10ធ្នូដល់ថ្ងៃទី17ធ្នូលោកបានស្នើដល់ស្ថានទូតបរទេសទាំងនោះឲ្យជួយជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញ
លោករងជនថ្លែងប្រាប់វចុអសីសេរីនៅថ្ងៃទី18ខែធ្នូថាលោកបានលើកយកអំពីស្ថានភាពចង្អៀតណែនក្នុងពន្ធនាគារនិងក្តីកង្វល់ទាក់ទងទៅនឹងបញ្ហាសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទៅកាន់អង្គទូតប្រទេសប្រជាធិបតេយ្យទាំងនោះលោកក៏បានស្នើសុំឲ្យប្រទេសប្រជាធិបតេយ្យទាំងនោះអន្តរាគមន៍ទៅរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងសកម្មជនគណបក្សសង្គ្រោះជាតិនិងសកម្មជនមួយចំនួនទៀតដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ព្រមទាំងទាមទារឲ្យទម្លាក់ចោលទាំងស្រុងនូវលក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការលើសកម្មជនដែលតុលាការទើបដោះលែងទាំងនោះក្នុងនោះក៏រួមមានទាំងលោកម្នាក់ផងដែរខាងឯកអគ្គរដ្ឋទូតពួកគាត់សម្ដែងការយកចិត្តទុកដាក់យើងនឹងមានសង្ឃឹមថានឹងមានការប្រែប្រួលនៅក្នុងកម្ពុជាយើងប៉ុន្តែទន្ទឹមនឹងនឹងក៏យើងមិនមែនថាដេកចាំតែខាងស្ថានទូតឬអន្តរជាតិអន្តរគមន៍ទេក្នុងនាមយើងជាពលរដ្ឋខ្មែរក្នុងនាមយើងជាម្ចាស់ប្រទេសយើងត្រូវខិតខំខ្លួនយើងដែរលោករងជនបញ្ជាក់ថារាល់ជំនួបមន្ត្រីស្ថានទូតតែងតែស្វាគមន៍ដោយយកចិត្តទុកដាក់ចំពោះទុកកង្វល់និងសំណើរបស់សកម្មជនហើយពួកគេសន្យានឹងជួយអន្តរាគមន៍ជាបន្តបន្ទាប់ទៀតចំណែកយុវជនមួយចំនួនដែលជាប់ឃុំដោយសារការសម្ដែងមតិពួកគេក៏ត្រូវបានអញ្ជើញឲ្យជួបជាមួយអង្គទូតប្រទេសប្រជាធិបតេយ្យដែរសមាជិកក្រុមយុវជនខ្មែរថាវរៈគឺលោកស្រីឈឿនតារាវីប្រាប់ថាកាលពីពេលថ្មីៗនេះក្រុមយុវជនសង្គមជាច្រើននាក់បានជួបជាមួយមន្ត្រីស្ថានទូតអូស្ត្រាលីដើម្បីសុំកិច្ចអន្តរាគមន៍ជុំវិញបញ្ហារំលោភបំពានសិទ្ធិច្បាប់ជាពិសេសស្ថានភាពសិទ្ធិជនជាប់ឃុំនៅក្នុងពន្ធនាគារលោកស្រីបានស្នើឲ្យរដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យជួយតាមដាននិងយកចិត្តទុកដាក់ចំពោះយុវជនដែលបន្តធ្វើសកម្មភាពទាមទារយុត្តិធម៌យើងព្យាយាមឲ្យតូតដូចជាប្រទេសដែលគេកាន់លទ្ធិប្រជាធិបតេយ្យគ្រប់ច្បាប់អីនឹងបានជួយដឹងលើពីបញ្ហាខ្មែរហើយនោះពិសេសគឺបញ្ហាយុត្តិធម៌ដែលរដ្ឋាភិបាលនឹងប្រតិបត្តិសិទ្ធិសេរីភាពពលរដ្ឋពៀនរំលោភសិទ្ធិពួកខ្ញុំដែលជាពលរដ្ឋជនប្រទេសដែលគាត់ជាសមាជិក UN ហ្នឹងគាត់បានដឹងលើហើយដើម្បីជួយតុលាការរដ្ឋាភិបាលឯកបៈលោកហ៊ុនសែនបានដោះលែងលោករងឈុនយុវជនខ្មែរថាវរៈយុវជនមេដាធម្មជាតិសកម្មជននយោបាយនិងសមាជិកសង្គមស៊ីវិលចំនួន27នាក់កាលពីពេលថ្មីៗនេះប៉ុន្តែពួកគេជាប់លក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចន្លោះពី2ឆ្នាំទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យសេរីភាពរបស់ពួកគេនៅតែស្ថិតក្រោមការគាបសង្កត់ដដែលជុំវិញរឿងនេះប្រធានអង្គភិបអ្នកណាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានលើកឡើងថាសកម្មភាពដែលពឹងលើបរទេសមកជួយអន្តរាគមន៍ករណីនេះគឺមិនអាចទៅរួចទេលោកលើកទឹកចិត្តដល់ពួកគេឲ្យដោះស្រាយរឿងនេះតាមផ្លូវច្បាប់និងតុលាការកម្ពុជាប៉ុន្តែក្នុងករណីរឿងនយោបាយលោកជំរុញឲ្យដោះស្រាយតាមផ្លូវនយោបាយវិញការកសាងសន្តិភាពទៅតែគឺចាប់ផ្ដើមពីខ្មែរខ្លួនឯងអត់មានចាប់ផ្ដើមពីបរទេសទេតាមច្បាប់តែខ្មែរទៀតមើលតាមហ្នឹងទៅហើយអ្នកនយោបាយនិយាយជាសាខ្មែរដែរនិយាយគ្នាទៅខ្ញុំមិនមែនជាអ្នកនយោបាយទេតែចែកមិនតែចែកឬអ្នកនយោបាយគេសម្រាប់គ្នាគេទៅទោះបីជាយ៉ាងណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណីជាជាក់ថាក្រោយពីទទួលសំណើរបស់ក្រមសកម្មជនហើយរដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យទាំងនោះអាចមានចំណាត់ការផ្សេងៗទៅតាមលទ្ធភាពដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបើកលំហការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញដើម្បីបើកនៅលំហទាំងអស់ហ្នឹងវាលុះត្រាតែមានការទម្លាក់ចោលការចោតប្រកាន់ហើយដោះលែងអ្នកទោសនយោបាយសេះសល់អីផ្សេងផ្សេងទៀតហើយនឹងបើកនៅលំហសេរីភាពក្នុងការចូលរួមប្រកួតប្រជែងផ្នែកនយោបាយដោយសេរីដោយត្រឹមត្រូវដោយយុត្តិធម៌អីទាំងអស់ហ្នឹងឡើងវិញមកទល់ពេលនេះមានសកម្មជននយោបាយសកម្មជនបរិស្ថានសមាជិកសង្គមស៊ីវិលនិងអ្នករិះគន់រដ្ឋាភិបាលសរុបជាង60នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារនៅឡើយពួកគេភាគច្រើនរងការចាប់ប្រកាន់ពីបទញុះញង់និងរួមគំនិតក្បត់ដែលសង្គមស៊ីវិលថាជាបទចោទមានចរិតនយោបាយខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washington លោកអ្នកនាងជាទីមេត្រីបុគ្គលិកក្រុមហ៊ុនបនលបៃ Naga World ជាង 1,000 នាក់ប្រមូលផ្ដុំគ្នាធ្វើកោតកម្មនៅសួនច្បារខាងមុខអគារក្រុមហ៊ុនកាលពីថ្ងៃទី18ខែធ្នូម្សិលមិញដើម្បីដាក់សម្ពាធឲ្យថៅកែព្រមទទួលយកឋានៈដឹកនាំសហជីពនិងបុគ្គលិកសរុបជាង300នាក់ដែលក្រុមហ៊ុនបានបញ្ឈប់ពីការងារកន្លងមកឲ្យចូលធ្វើការវិញការតវ៉ាដោយសន្តិវិធីនេះនៅមិនទាន់មានដំណោះស្រាយនៅឡើយប៉ុន្តែត្រូវបានសាលាដំបូងរាជធានីភ្នំពេញចាត់ទុកថាជាកោតកម្មខុសច្បាប់តែយ៉ាងណាមន្ត្រីសហជីពកំពុងជជែកពិភាក្សារកយុទ្ធសាស្ត្រតស៊ូមតិដើម្បីស្វែងរកដំណោះស្រាយតទៅទៀតចាប់ពីរដ្ឋធានី Washington អ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះ
ស្ថាប័នតុលាការចោតបាតកម្មអហិង្សារបស់បុគ្គលិកកម្មករ Naga World ថាធ្វើឡើងដោយខុសច្បាប់ខណៈសារព័ត៌មានស្និទ្ធរដ្ឋាភិបាលបន្តថាការដឹកនាំជួបជុំតវ៉ាពីថ្នាក់ដឹកនាំសហជីពគឺកញ្ញាឈឹមស៊ីធមានការបណ្ដោះបណ្ដាលពីជនបរទេសដើម្បីធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលការលើកឡើងនេះធ្វើឡើងបន្តបន្ទាប់នៅក្នុងថ្ងៃដែលបុគ្គលិកកម្មករក្រុមហ៊ុន Casino Naga World ជាង 1,000 អ្នកបាតកម្មមិនចូលធ្វើការកាលពីថ្ងៃទី18ធ្នូដាក់សម្ពាធឲ្យក្រុមហ៊ុនផ្ដល់ដំណោះស្រាយដល់ពួកគេតាមច្បាប់ស្ដីពីការងារមន្ត្រីតុលាការក្រុងភ្នំពេញអមដោយអាជ្ញាធរទៅប្រកាសដីការរក្សាការពារដោយចៅក្រមរស់ពិសិដ្ឋហាមិនឲ្យពួកគាត់បន្តធ្វើកោតកម្មតទៅទៀតទេដោយចាត់ទុកកោតកម្មនេះថាខុសច្បាប់ពីកំណត់ថាកម្មករនិយោជិតដែលនៅតែបន្តធ្វើកតកម្មដោយផ្ទុយទៅនឹងខ្លឹមសារនៃសេចក្តីសម្រេចនេះត្រូវកំណត់គុណវុឌ្ឍិថាជាកតកម្មខុសច្បាប់និងត្រូវចាត់ទុកជាកំហុសធ្ងន់ក្នុងដីការរក្សាការពារចុះថ្ងៃទី16ខែធ្នូសាលាដំបងរាជធានីភ្នំពេញបើកផ្លូវឲ្យខាងសហជីពអាចដាក់ពាក្យសុំតវ៉ាចំពោះដីការសម្រេចនេះដោយអនុលោមតាមមាត្រា550នៃក្រមនីតិវិធីរដ្ឋប្បវេណីតាក់ទងការប្រកាសរបស់តុលាការនេះប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World កញ្ញាឈឹមស៊ីធប្រតិកម្មថាដីការរបស់តុលាការធ្វើឡើងដោយអយុត្តិធម៌ចំពោះកម្មករនិយោជកដែលត្រូវក្រុមហ៊ុនបញ្ឈប់ពីការងារដោយមិនផ្ដល់សំណងត្រឹមត្រូវតាមច្បាប់កញ្ញាបញ្ជាក់ថាការធ្វើកោតកម្មដោយសន្តិវិធីនេះគឺកើតចេញពីការបោះឆ្នោតគាំទ្រក្នុងចំណោមកម្មករនិយោជកជិត 2,000 នាក់ពីព្រោះពួកគាត់បានស្វែងរកដំណោះស្រាយវិវាទការងារនេះតាមផ្លូវច្បាប់គ្រប់ជំហានអស់រយៈពេលជាង8ខែហើយតែនៅតែគ្មានដំណោះស្រាយណាមួយពីក្រសួងការងារនោះកញ្ញាឈឹមស៊ីធយល់ថាដីការរបស់តុលាការនេះគឺជាការដាក់សម្ពាធដល់ក្រុមកម្មករឲ្យបោះបង់សិទ្ធិតវ៉ារកដំណោះស្រាយការងារដោយសន្តិវិធីដែលការរក្សាការពារដែលមានចេតនាចង់បញ្ឈប់កោតកម្មមិនឲ្យមានសកម្មភាពនឹងវាបានបញ្ចប់បញ្ហាទេពីព្រោះមនសិការនៅក្នុងការធ្វើការទៀមទាដើម្បីយុត្តិធម៌វាអាចត្រូវបានសម្លាប់ដោយត្រឹមដែលការរក្សាការពារទេមនុស្សរងភាពឈឺចាប់ទៅពួកគាត់ទៅឈរ5ថ្ងៃទៀមទាដោយយុត្តិធម៌ហើយខ្ញុំចង់បញ្ជាក់មួយទៀតដែរពីព្រោះថាសារការជំនួបជាមួយនឹងខាងសាលាក្រុងមិនសមមិញណាហាក់ដូចជាមានការព្យាយាមលៀបពណ៌ពួកខ្ញុំថាតំណាងកម្មករនិយោជកទាំងអស់នេះទៀមទានេះមិនមែនដើម្បីតែការពារប្រយោជន៍កម្មករប៉ុន្តែជារឿងអីផ្សេងឲ្យខ្ញុំបានសួរបញ្ជាក់ដែរថាតើរឿងអីផ្សេងហ្នឹងចង់សម្ដៅលើរឿងអីអញ្ចឹងមិនមានការបញ្ជាក់ណាច្បាស់លាស់ទេការទៀមទានេះគឺទៀមទាសេរីភាពសហជីពទៀមទាយុត្តិធម៌ទៀមទាសិទ្ធិការងារសូមកុំលៀបពណ៌កម្មករនិយោជកទៅរឿងអីផ្សេងពីព្រោះការលៀបពណ៌ទាំងអស់នេះវាអាចបានរកដំណោះស្រាយពួកគាត់ទេហើយក៏វាអាចដោះស្រាយបញ្ហាតែមានតែធ្វើឲ្យបញ្ហាកាន់តែធំឡើងនៅថ្ងៃដដែលក្រសួងការងារក៏បានចេញសេចក្តីប្រកាសភ្លាមភ្លាមមួយឲ្យកម្មករនិយោជិតក្នុងក្រុមហ៊ុន Casino Naga World ផ្អាកធ្វើកោតកម្មបាតកម្មដើម្បីចូលរួមការពាររក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងចូលរួមទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ក្រសួងនេះសន្យាថាខ្លួននិងអាជ្ញាធរពាក់ព័ន្ធជាពិសេសរដ្ឋបាលរាជធានីភ្នំពេញនឹងបន្តធ្វើការដោះស្រាយតាមនីតិវិធីច្បាប់និងផ្អែកតាមសមភាពសមធម៌ដើម្បីធានាថាកម្មករនិយោជិតដែលកំពុងតវ៉ាទទួលបាននូវដំណោះស្រាយមួយសមស្របនិងអាចទទួលយកបានទាំងអស់គ្នាតែយ៉ាងណាក្រសួងការងារមិនភ្លេចឡែបខៃឲ្យអ្នកធ្វើកោតកម្មដោយស្នើឲ្យរក្សាភាពនឹងនរនៅក្នុងចិត្តជៀសវាងចាញ់បោកជនខលខូចមួយចំនួនដែលមានបំណងញុះញង់បង្កអស្ថិរភាពដល់ក្រុមហ៊ុននិងសណ្ដាប់ធ្នាប់សាធារណៈដែលអាចបង្កផលប៉ះពាល់ដល់ការងារនិងប្រាក់ឈ្នួលពីក្រុមហ៊ុន Naga World ថ្មីបបែបនេះក្តីថ្នាក់ដឹកនាំសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរកញ្ញាឈឹមស៊ីធនៅមិនទាន់ឆ្លើយតបថាយ៉ាងណាឬថានឹងត្រូវធ្វើអ្វីទៀតនៅឡើយទេតាក់ទងទៅនឹងរឿងនេះដែរមន្ត្រីសិទ្ធិការងារយល់ថាការជួបជុំគ្នាតវ៉ាដោយសន្តិវិធីបែបនេះគឺជាការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់កម្មករនិយោជកដើម្បីទាមទារផលប្រយោជន៍ការងាររបស់ពួកគេដែលមានចែងនៅក្នុងច្បាប់ស្ដីពីការងារអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាការចេញដីការរបស់តុលាការដើម្បីដាក់សម្ពាធឲ្យក្រុមកោតក្របញ្ឈប់សកម្មភាពធ្វើកោតកម្មនេះមិនមែនជាដំណោះស្រាយឡើយតែផ្ទុយទៅវិញរឿងនេះធ្វើឲ្យសាធារណជនទូទៅមើលឃើញថាតុលាការថាត់ក្រោមឥទ្ធិពលរបស់ក្រុមហ៊ុនលោកយល់ថាគន្លឹះដែលអាចដោះស្រាយវិវាទការងារមួយនេះបានគឺមានតែការជួបចរចាគ្នារវាងសហជីពនិងក្រុមហ៊ុនដោយធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកហើយមានការចូលរួមសម្របសម្រួលពីអាជ្ញាធរពាក់ព័ន្ធនៃការរក្សាការពារនេះមិនមែនជាលើកទី1ទេ
ដែលខាដែលតឡាការបានចេញមានការចេញនៅដីការសាការពីជាច្រើនណាហើយការចេញដីការសាការពីដោយមិនបានសិក្សាច្បាស់លាស់តាមអង្គហេតុផ្លូវច្បាប់នៅក្នុងនីតិវិធីដោះស្រាយវិវាទការងារនោះគឺវាធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់ការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់កម្មករនិយោជិតនៅពេលដែលគាត់ដើរអស់នីតិវិធីផ្លូវច្បាប់ហើយប្រើប្រាស់សិទ្ធិចុងក្រោយរបស់គាត់នៅក្នុងការជំរុញដាក់សម្ពាធឲ្យនិយោជកនឹងឈានចូលតុចរចាដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីកម្មករនិយោជកក្រុមហ៊ុន Naga World ប្រមាណ 1,300 នាក់ទាំងនៅបម្រើការងារនិងអ្នកត្រូវបានក្រុមហ៊ុនបញ្ឈប់ពីការងារកាលពីថ្ងៃទី18ខែធ្នូបាននាំគ្នាឈរលើកបដាស្រែកទាមទារឲ្យថៅកែក្រុមហ៊ុនបនលបៃមួយនេះព្រមទទួលយកកម្មករនិងថ្នាក់ដឹកនាំសហជីពសរុបជាង300នាក់ឲ្យចូលធ្វើការវិញនិងបញ្ឈប់ការរើសអើងមកលើសហជីពតទៅទៀតបដាដែលក្រុមកោតក្រលើកក្នុងពេលតវ៉ាមានខ្លឹមសារដូចជា Naga World ត្រូវគោរពច្បាប់ការងារការទៀមទាសេរីភាពសហជីពមិនមែនជាបទឧក្រិដ្ឋទេបុគ្គលិកម្នាក់ធ្វើការផ្នែក gaming អស់រយៈពេល25ឆ្នាំដែលត្រូវបានក្រុមហ៊ុនបញ្ឈប់ពីការងារទាំងពីរអ្នកប្តីប្រពន្ធកាលពីខែឧសភាកន្លងទៅលោកសេងវ៉ាន់រិតថ្លែងថាការមិនព្រមទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការវិញនេះគឺបង្ហាញឲ្យឃើញពីចេតនារបស់ក្រុមហ៊ុនចង់លុបបំបាត់វត្តមានថ្នាក់ដឹកនាំសហជីពនិងបុគ្គលិកជាសមាជិកសហជីពចេញពីកន្លែងធ្វើការលោកបន្តថាហេតុផលដែលក្រុមហ៊ុនលើកឡើងក្នុងគម្រោងបញ្ឈប់បុគ្គលិកកាលពីពេលកន្លងទៅនោះដោយសារតែវិបត្តិជំងឺ COVID-19 គឺជារឿងមិនពិតពីព្រោះថាក្នុងអំឡុងពេលនោះក្រុមហ៊ុននៅតែបន្តរកប្រាក់ចំណេញបានរាប់លានដុល្លារហើយបើកការដ្ឋានសាងសង់អគារសាខាទី3ដោយគ្មានអាខានឡើយបុគ្គលិកវ័យ45ឆ្នាំដែលមានកូន2នាក់នៅក្នុងបន្ទុកគ្រួសាររូបនេះស្នើសុំឲ្យរដ្ឋាភិបាលជួយអន្តរាគមន៍ទៅភាគីក្រុមហ៊ុនបើកកិច្ចចរចាទទួលយកពួកគាត់វិលចូលធ្វើការវិញនិងទទួលស្គាល់វត្តមានសហជីពនៅក្នុងក្រុមហ៊ុនឡើងវិញបាទសប្តាហ៍ថ្ងៃគឺយើងប្រឈមបញ្ហាជីវភាពគឺយើងប្រឈមខ្លាំងបាទដោយសារយើងជាអ្នកប្រយោជន៍ស្បតែធ្វើការបានប្រាក់ចំណូលប្រចាំខែដល់ពេលក្រុមហ៊ុនប្រឈមអញ្ចឹងគឺបាត់ប្រាក់ចំណូលបាទតាមមួយយើងត្រូវមានបង់ធនាគារបង់អីទៀតបាទប្រាក់ចំណាយទៀតកូនរៀនទៀតគឺយើងប្រឈមខ្លាំងមែនទែនវត្ថុអសីសរីមិនអាចតាក់ទងប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន Naga World លោកម៉ៃងៃនិងអ្នកណែនាំពាក្យក្រសួងកាងារលោកហេងសួរដើម្បីសាកសួរអំពីដំណោះស្រាយរឿងនេះបានទេកាលពីថ្ងៃទី18ខែធ្នូដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលក្នុងពេលតវ៉ានោះអាជ្ញាធរបានដាក់ពង្រាយកងកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់មានក្រុមកងសន្តិសុខនិងកម្លាំងនគរបាលនៅខាងអង្គការក្រុមហ៊ុន Naga World សាខាទី1ប៉ុន្តែមិនមានការប៉ះទង្គិចគ្នាជាអំពើហិង្សានោះឡើយពួកគេបានរំសាយទៅវិញនៅម៉ោង5ល្ងាចក្នុងថ្ងៃដដែលក្រុមកម្មករនយោជិតក្រុមហ៊ុន Naga World ប្រកាសជំហរថាពួកគេនឹងបន្តធ្វើកោតកម្មទៀតរហូតដល់មានដំណោះស្រាយអ្នកខ្លុំមើលសិទ្ធិការងារស្នើដល់ប្រធានក្រុមហ៊ុន Naga World គួរធ្វើការចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមស្របមួយដែលអាចទទួលយកបានទាំងពីរភាគីប្រកបដោយភាពស្មោះត្រង់និងបញ្ឈប់រាល់ការរើសអើងនិងធ្វើទុកបុកម្នេញទៅលើសហជីពតទៅទៀតចានិខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចารย์លោកនាងជាទីមេត្រីពាក់ព័ន្ធនឹងករណីស្លាប់ដោយសារជំងឺ COVID-19 វិញគឺបានកើនឡើងដល់3,003នាក់ហើយបន្ទាប់ពីមានអ្នកជំងឺ2នាក់ទៀតបានស្លាប់ដែលមិនបានចាក់វ៉ាក់សាំងគិតត្រឹមព្រឹកថ្ងៃទី18ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុប 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលក៏បានប្រកាសថាគិតត្រឹមថ្ងៃទី17ខែធ្នូរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនបរិវត្តគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងក៏បានបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ជាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាង
ចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណជាលោកនាងជាទីមេត្រីក្រុមគឧសាសកម្មជនបពបញ្ឆັງដែលកំពុងជាប់ឃុំប្រាថ្នាសូមយុត្តិធម៌និងជួបជុំគ្នាឡើងវិញក្នុងឱកាសឆ្លងឆ្នាំសកល2022ចាពួកគាត់អះអាងថាការដែលតុលាការអូសបន្លាយពេលឃុំខ្លួនសកម្មជននយោបាយទាំងគ្មានកំហុសជិត2ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌និងជាការធ្វើបាបក្រុមគឧសារបស់ពួកគាត់ប៉ុន្តែមន្ត្រីណែនាំពីរដ្ឋាភិបាលឆ្លើយតបថាក្រុមគឧសាសកម្មជនបពបញ្ឆັງគួរតែខិតខំដោះស្រាយតាមផ្លូវតុលាការពីព្រោះថាការត្អូញត្អែនិងការទម្លាក់កំហុសទៅលើរដ្ឋាភិបាលនិងតុលាការគឺមិនអាចជួយអ្នកកំពុងជាប់ឃុំបានឡើយចាលោកសេកបណ្ឌិតមានសេចក្តីរាយការណ៍ពិស្ដារមួយទៀតជុំវិញបញ្ហានេះក្រុមគឧសាសកណបសង្គ្រោះជាតិដែលកំពុងជាប់ពន្ធនាគារលើកឡើងថារដ្ឋាភិបាលនិងតុលាការមិនគួរបន្តអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងអយុត្តិធម៌និងធ្វើបាបក្រុមគ្រួសារពួកគាត់ឲ្យរងទុក្ខវេទនាដោយគ្មានពេលកំណត់បែបនេះទេពួកគាត់សង្ឃឹមថាក្នុងឱកាសឆ្លងឆ្នាំសកលនេះរដ្ឋាភិបាលនិងតុលាការនឹងលើកលែងការចោទប្រកាន់ហើយដោះលែងសកម្មជននយោបាយឲ្យមានសេរីភាពជួបជុំក្រុមគ្រួសារឡើងវិញប្រពន្ធរបស់សកម្មជនគណបកប្រឆាំងលោកស៊ុនធុនគឺលោកស្រីសេងចន្ទថនថ្លែងថាតុលាការបានឃុំខ្លួនប្តីលោកស្រីក្នុងពន្ធនាគារព្រៃសរទាំងគ្មានកំហុសជិត2ឆ្នាំមកហើយដូច្នេះលោកស្រីទទូចសុំឲ្យតុលាការប្រគល់សេរីភាពជូនប្តីលោកស្រីនិងសកម្មជនគណបក្សសង្គ្រោះជាតិផ្សេងទៀតនៅក្នុងឱកាសឆ្លងឆ្នាំសកលនេះលោកស្រីបន្តថាការអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងនេះមិនបានផ្ដល់ផលប្រយោជន៍អ្វីដល់រដ្ឋាភិបាលឡើយប៉ុន្តែការតែធ្វើឲ្យរដ្ឋាភិបាលរងការរិះគន់នឹងមានការដាក់សម្ពាធបន្ថែមទៀតពីរឿងរំលោភសិទ្ធិមនុស្សជាពិសេសក្នុងពេលធ្វើជាប្រធានអាស៊ាននេះចង់ឲ្យខាងតុលាការនឹងដោះលែងពួកគាត់ដោះលែងស្វាមីនឹងខ្ញុំឲ្យមានសេរីភាពដើម្បីជួបជុំគ្រួសារជួបជុំកូនព្រោះពួកខ្ញុំនឹងបែកគ្នារយៈពេលជិត2ឆ្នាំទៅហើយប្រត់ប្រាស់គ្នាដោយសារតុលាការជាចោតកម្មហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យគាត់មានសេរីភាពមកជួបជុំគ្រួសារមានការរីករាយនៅក្នុងគ្រួសារបន់ឆ្លងឆ្នាំនេះប្រពន្ធរបស់សកម្មជនគណៈបក្សសង្គ្រោះជាតិរូបនេះត្អូញត្អែថាការឃុំខ្លួនប្តីរបស់លោកស្រីជិត2ឆ្នាំមកនេះបានធ្វើឲ្យគ្រួសារលោកស្រីទាំងមូលរងទុក្ខវេទនាទាំងផ្លូវចិត្តនិងផ្លូវកាយជាខ្លាំងមិនត្រឹមតែពួកគាត់នៅក្នុងនោះបាត់បង់សេរីភាពទេសូម្បីតែពួកខ្ញុំនៅខាងក្រៅនេះក៏បាត់បង់សេរីភាពដែរក្នុងការដើរហើរក្នុងការប្រកបរបរចិញ្ចឹមជីវិតត្រូវគេតាមដានត្រូវគេតាមសង្កេតមើលហើយជាពិសេសទៀតបាត់ប្រាក់ចំណូលសម្រាប់គ្រួសារកូនក៏ត្រូវបោះបង់ការសិក្សាជាពិសេសទៀតពេលដែលខ្ញុំដើរទៅទៀមទាតវ៉ាដើម្បីឲ្យមានសេរីភាពដោះលែងពួកគាត់ត្រូវបានគេធ្វើបាបធ្វើទុកបុកម្នេញសម្បាច់សត្វយ៉ាងរារាំងរុញច្រានដឹកខ្ញុំចាក់បោកអីចឹងបបិទ្ធញ្ញាទាំងអស់ហ្មងនេះគឺជាការបំបិទ្ធសិទ្ធិសេរីភាពទាំងគ្រួសារហ្មងមិនមែនបិទ្ធសិទ្ធិសេរីភាពនៅក្នុងពន្ធនាគារទោះបីថាខាងក្រៅនោះក៏ពិបាកដែរដូចគ្នានេះដែរកូនស្រីរបស់សកម្មជនបកប្រឆាំងលោកហេងច័ន្ទសុធីគឺកញ្ញាសេងបូរីទាមទារឲ្យតុលាការជាពិសេសរដ្ឋាភិបាលដោះលែងឪពុកដែលមានវ័យ59ឆ្នាំនិងអ្នកជាប់ឃុំដោយមូលហេតុនយោបាយទាំងអស់ព្រោះពួកគាត់សុទ្ធតែជាមនុស្សស្អាតស្អំកញ្ញាបន្តថាការឃុំខ្លួនឪពុករបស់នាងជាង1ឆ្នាំ6ខែដោយគ្មានការកាត់ទោសបែបនេះគឺជារឿងអយុត្តិធម៌បំផុតនិងជាការឃុំខ្លួនតាមទំនើងចិត្តព្រោះតុលាការគ្មានសមាងហេតុផលនិងភ័ស្តុតាងជាក់លាក់ឡើយអត់មានទោសកំហុសអីទាំងអស់យកពួកគាត់ទៅបន្តឃុំខ្លួនរហូតឥឡូវគៀកមកដល់អ្នកខ្លះចូលទៅដល់2ឆ្នាំទៅហើយទាំងដែរអត់មានការប្រកាសសាក្រមឬក៏កាត់ទោសអ្វីលើពួកគាត់ទេនៅតែបន្តឃុំខ្លួនគាត់ជារឿយៗមកដល់ពេលហ្នឹងអញ្ចឹងខ្ញុំនៅតែបស្នើឲ្យដោះលែងពួកគាត់ដែលអត់លក្ខខណ្ឌហើយណាមួយដូចជាឪពុកខ្ញុំមានវ័យកាន់តែចាស់ជរាហើយរហូតដល់ជំងឺប្រចាំកាយគាត់មានលើសឈាមផងមានជាតិខ្លាញ់ផងតែឥឡូវហ្នឹងគាត់ឈឺតសៃឈឺចង្កេះជាប់ចង្កេះទៀតនៅប្រើថ្នាំផ្សេងបន្ថែមទៀតអញ្ចឹងខ្ញុំមានការបារម្ភពីចំពោះសុខភាពมันខុសគ្នាពីក្រុមគ្រួសាររបស់សកម្មជនបកប្រឆាំងដទៃទៀតនោះទេកញ្ញាហេងបូរីរៀបរាប់ថា
ការឃុំខ្លួនឪពុករបស់នាងទាំងអយុត្តិធម៌បែបនេះបានបង្កការឈឺចាប់និងផ្ដល់ផលលំបាកដល់គ្រួសារទាំងមូលពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនតើគេថាការចាប់ប្រពន្ធខ្ញុំម្នាក់ដូចជាឃុំក្រុមគ្រួសារខ្ញុំទាំងមូលចាំព្រោះគាត់គឺជាជំហរដ៏រឹងមាំមួយសម្រាប់គ្រួសារពេលដែលអត់ពីឪពុកខ្ញុំទៅគឺខ្ញុំត្រូវជាពាក់ធនាគារត្រូវសងធនាគារផងថ្លៃការចាយវិហងមកលើប្រចាំកាយហើយក៏មិនមានប្រាក់សម្រាប់ការបន្តការសិក្សាហើយណាមួយឪពុកខ្ញុំឈឺនៅខាងក្នុងពន្ធនាគារផងខ្ញុំត្រូវឲ្យរស់ថវិកាក៏ដូចជាទិញឆ្នាំពេទ្យដើម្បីផ្គត់ផ្គង់គាត់ចឹងពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនតើគ្រប់ពេលដែលពួកខ្ញុំចេញទៅទៀមទាតបានម្ដងគឺតែតែមានការគម្រាមកំហែងក៏ដូចជាប្រើប្រាស់ជាអំពើហិង្សាទាំងផ្លូវកាយទាំងផ្លូវចិត្តគ្រប់បែបយ៉ាងមានទាំងជិះតាមគ្រប់សពបែបយ៉ាងមកលើពួកខ្ញុំជាពិសេសដែលពួកខ្ញុំជាស្ត្រីភេទគឺពួកខ្ញុំទទួលយកបានទេគិតត្រឹមថ្ងៃទី18ខែធ្នូឆ្នាំ2021មានសកម្មជនគណៈបក្សសង្គ្រោះជាតិជាង60នាក់ទៀតកំពុងជាប់ឃុំនៅក្នុងពន្ធនាគារពួកគាត់ភ័យច្រើនត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនជាបន្តបន្ទាប់កាលពីដើមឆ្នាំ2020តុលាការបានចោទប្រកាន់ពួកគេទាំងនោះដូចគ្នាពីបទរួមកម្រិតក្បត់ញុះញង់ឲ្យយោធិនមិនស្ដាប់បង្គាប់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតមកទល់នឹងពេលនេះតុលាការមិនទាន់កាត់ក្តីសំណុំរឿងរបស់ពួកគាត់រួចរាល់ដល់ឡើយទេវិទ្យុអស៊ីសេរីនៅពុំទាន់អាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យអាយកាអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលនិងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានវិញលោកឆ្លើយតបថាប្រសិនបើគ្រួសារសកម្មជនបកប្រឆាំងជឿតាមសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិហើយលៀបពណ៌មកលើរដ្ឋាភិបាលនិងតុលាការគឺមិនអាចជួយអ្នកជាប់ឃុំបានទេលោកណែនាំថាមធ្យោបាយដែលអាចជួយជន់ជាប់ឃុំបានគឺមេធាវីត្រូវខិតខំដោះស្រាយតាមផ្លូវតុលាការហើយបន្ទាប់មកពួកគេអាចសរសេរលិខិតស្នើសុំទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេធាវីជួយការពារក្តីឲ្យជនទាំងអស់នោះគាត់យល់ច្បាស់គាត់ចេះអានភាសាខ្មែរច្បាស់ថារកមធ្យោបាយណាដើម្បីជួយអ្នករងគ្រោះនឹងឲ្យចាកចេញពីពន្ធនាគារហើយក៏អង្គការមិនមែនរដ្ឋាភិបាលបើសិនមានគោលបំណងជួយគាត់ចូលអានភាសាខ្មែរមានរបៀបពីដោះស្រាយទោះយ៉ាងណាក្រុមគ្រួសារសកម្មជនបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលអះអាងថាសំណុំរឿងដែលមានលក្ខណៈនយោបាយបែបនេះទោះបីជាមេធាវីពូកែនិងខិតខំតស៊ូដោះស្រាយតាមនីតិវិធីច្បាប់បែបណាក្តីក៏មិនអាចទទួលបានយុត្តិធម៌ពីតុលាការដែលស្ថិតនៅក្រោមឥទ្ធិពលនយោបាយដែរអ្នកសិក្សាផ្នែកច្បាប់លោកវ៉ាន់ចាន់ឡូតលើកឡើងថាប្រព័ន្ធតុលាការកម្ពុជាមិនទាន់មានឯករាជ្យភាពដាច់ឆ្ងាយពីបកនយោបាយនោះទេដូច្នេះហើយទើបអ្នកនយោបាយបកប្រឆាំងបន្តរងគ្រោះជាបន្តបន្ទាប់លោកបន្តថាប្រទេសដែលមាននីតិរដ្ឋនិងប្រជាធិបតេយ្យពិតប្រាកដគឺគេមិនប្រើប្រព័ន្ធតុលាការដើម្បីដាក់ទោសទណ្ឌទៅលើអ្នកនយោបាយដែលគ្រាន់តែប្រើប្រាស់វោហារស័ព្ទនយោបាយនិងបញ្ចេញមតិរិះគន់រដ្ឋាភិបាលនោះឡើយអ្នកសិក្សាផ្នែកច្បាប់រូបនេះជំរុញឲ្យគណៈបកកាន់អំណាចគួរតែមានអធិស្ឋានខ្ពស់សម្រាប់អ្នកនយោបាយខ្មែរដូចគ្នាដើម្បីផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋរដ្ឋាភិបាលខ្ញុំគិតថាគួរតែក្លាហានធានធ្វើសម្បទាននយោបាយពីព្រោះការធ្វើសម្បទានឬក៏អធិស្ឋាននយោបាយវាមិនមែនឆ្លោះប្រចាំងតែខ្លួនអន់ខ្លួនខ្សោយអីទេវាឆ្លោះបញ្ចាំងអំពីភាពនៃការធ្វើនយោបាយបែបចាស់ទុំរបស់អ្នកនយោបាយហ្នឹងបាទទី2រឿងនយោបាយយើងទៅតវ៉ាតស៊ូមតិផ្នែកច្បាប់ក៏វាអត់អាចទៅរួចដែរហើយសង្គមកម្ពុជាយើងមើលឃើញថាតើមានដែលបញ្ហានយោបាយណាមួយដែលត្រូវបានដោះស្រាយតាមប្រព័ន្ធតុលាការដោយយុត្តិធម៌វាអត់ដែរមានគឺមានតែអ្នកនយោបាយចរចាគ្នាត្រូវរើគ្នាហើយដឹកដៃគ្នាទៅលេងគូឬក៏ទៅណាទៅនេះហើយស្ថានភាពនយោបាយវាល្អប្រសើរគឺយើងឃើញតែប៉ុណ្ណឹងក្រុមអង្គការជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងបានចេញផ្សាយរបាយការណ៍ជាបន្តបន្ទាប់ស្ដីពីការធ្លាក់ចុះដុនដាបលើវិស័យសិទ្ធិមនុស្សនៅកម្ពុជាចាប់តាំងពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017មករបាយការណ៍ទាំងនោះរកឃើញប្រហាក់ប្រហែលគ្នាថាអាជ្ញាធររដ្ឋាភិបាលបន្តចាប់ឃុំខ្លួនសមាជិកគណៈបក្សប្រឆាំងនិងសកម្មជនសង្គមឥតលហែនិងបានចោទប្រកាន់ពួកគេដោយគ្មានមូលដ្ឋាននិងការបកស្រាយច្បាប់តាមទំនើងចិត្តដើម្បីបំបិតសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋពួកគេតែងតែអំពាវនាវឲ្យរដ្ឋាភិបាលប្រគល់សេរីភាពជូនអ្នកកំពុងជាប់ឃុំក្នុងសំណុំរឿងនយោបាយនោះឡើងវិញបើពុំដូច្នោះទេក្រមប្រទេសលោកសេរីនិងពង្រីកទណ្ឌកម្មបន្ថែមទៀតក្នុងនោះក៏រួមមានទាំងទណ្ឌកម្មលើមន្ត្រីក្រាក់ក្រាក់របស់រដ្ឋាភិបាលជាលក្ខណៈបុគ្គលផងដែរខ្ញុំបាទសេកបណ្ឌិត
វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា